โอ้เนี่ยอืมจะบากล่ะตลกปลาหรอกนี่รถนานะครับอันนั้นโลกกบาลฮะนั่นโลกกบาลหรอเจี๊ยสรุปแล้วครับทั้งใบนี้แค่มือเด้งគេមិនត្រមเวทនាដូចយើងទេផាត់គេមិនមកត្រមเวทនាដូចយើងចឹងទេតម្លៃវាមិនបានស្មើនឹងសម្រាប់ប្រមាណគេលោកបានលុយហ៎បាទចឹងតែភ្លើងលុយអត់លុយចឹងតែភ្លើងលោកបានលុយទេតាមិនដែរផាត់បាទខ្សែភ្លើងគេលោកបានលុយទេតាបានលោកបានលុយដែរក្បាលមនុស្សលោកទៅបានលុយដែរគេទៅយកថាលុយយើងទៅកាត់មិនលុយគឺកាត់នេះមិនអើលោកអត់ហ៊ានបានយើងអូញើសចូលខ្លួនតែយើងបានតិចអត់ច្រើនហីគូដងចន្ទ្រាមិនមិនលក់ក្បាលគេគូដងចន្ទ្រាគូបានចាំពួកយើងមិនចាច់នេះច្រើនដែរគូគាត់អត់លក់ហ្នឹងគូអត់លក់ក្បាលគេទេលក់ទេលក់អីកុំប្រទេលុយគាត់ចិត្តខ្លាចជឿខ្លួនឯងគូមានសាច់ជ្រូកលើទីផ្សារទេបាទខ្ញុំជាសាច់ជ្រូកអានឹងលក់អស់បើខ្ញុំមិនសាច់ជ្រូកខ្ញុំមិនលក់ណោះឲ្យមានតមកតិចតែត្រូវបាទបើបើថ្លៃមិនអាចណាតិចបានទេក្បាលបើតែថោកតែបានក្បាលថលក្បាលថោកថោកហ្នឹងដែរលក់ដល់មកតែឲ្យពួកប្រជាវាអន់ជាសាច់ជ្រូកទៀតមានតម្លៃប៉ុណ្ណឹងទៀតឥឡូវសាច់ជ្រូកលោកថ្លៃជាងស្គាល់នេះទេណាលោក 10,000 អូខេ thank you អរគុណច្រើន